បាទសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំចង់បង្ហាញអំពីរបៀបផ្ដាច់នៅគម្រោងផ្សេងផ្សេងដែលបានជាប់ដោយសារតែយើងចុចមិនដឹងខ្លួនឬក៏យើងភ្ជាប់ដោយចេតនាបាទបើសិនជាអ្នកទាំងអស់គ្នាធ្លាប់ចុចភ្ជាប់គម្រោងទាំងអស់ហ្នឹងហើយចង់ផ្ដាច់វិញហើយអត់ដឹងផ្ដាច់តាមរបៀបណា call ទៅក្រុមហ៊ុនជាប់រវល់ឬក៏ BCBC call no answer not connect to call center បាទអញ្ចឹងខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នាប្រើ tool ជាមួយនឹងការ send message call បាទបន្ទង់ message call ហ្នឹងបាទអញ្ចឹងអ្នកទាំងអស់គ្នាសូមចុចមកលើកន្លែងបន្ទង់ call ហ្នឹងទៅចុចពាក្យតបកាយ1 2 3ទងជ្រូករួចចុច call smart ចុចហៅទៅ smart បន្ទាប់មកទៀតអ្នកទាំងអស់គ្នាសូមចុចคลิกទៅលេខ1អ្នកទាំងអស់គ្នាសូមចុចពាក្យថា send បន្ទាប់មកទៀតអ្នកទាំងអស់គ្នាចង់ check current check your current plan check អីផ្សេងផ្សេងទៀតបាទហើយអ្វីដែលសំខាន់គឺ check your current subscription មានន័យថាអ្វីដែលយើងបានភ្ជាប់រួចរាល់អ្នកទាំងអស់គ្នាសូមចុចយកលេខ4បាទនេះជាគម្រោងដែលបានភ្ជាប់ជាមួយនឹងក្រុមហ៊ុន Smart បាទហើយអ្វីដែលយើងចង់ដោះវិញគឺយើងចុចប៉ណ្ណឹងមកវានឹងសែនឲ្យយើងបាទជាលេខ1ទៀតបាទបាទហើយចុចម្ដងទៀតអស់1ហើយតោះមកចុចយកលេខ1ចុចសែនតោះមកយកលេខ4ចុចសែនបាទអញ្ចឹងមិញមាន2ហ្នឹងដោយសារតែគម្រោងនេះគឺភ្ជាប់កាត់ម្ដងដូចជាអស់ច្រើនសែនចូល1ដុល្លារនៅសល់ដូចជា80សែនអញ្ចឹងកាត់អស់20សែនមកហើយអញ្ចឹងអស់ពីគម្រោងបាទអញ្ចឹងយើងចុចមកម្ដងទៀតមកយើងចុច99នឹងដែរដើម្បី deactivate switch បានផ្ដាច់បន្តមកអ្នកទាំងអស់គ្នាសូមចុចយកលេខ1បាទអញ្ចឹងយើងនឹង success អស់ហើយអញ្ចឹងរាល់ដល់ការបញ្ចូលលុយលើក្រោយគឺអត់មាន switch កាត់បានខាត់លុយយើងទៀតទេអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាភ្ជាប់គម្រោងណាមួយអ្នកទាំងអស់គ្នាសូមចុចផ្កាយ1 2 3ទ្រង់ជ្រូកហើយយកពាក្យហើយចុចលេខ1បន្តមកចុចលេខ4បាទហើយបន្តមកអ្នកទាំងអស់គ្នានឹងឃើញគម្រោងដែលអ្នកទាំងអស់គ្នាបានភ្ជាប់ដោយស្វ័យប្រវត្តិនឹងហើយអ្នកទាំងអស់គ្នាចុចផ្ដាច់ម្ដងមួយលុះត្រាតែដាច់អស់គឺចប់សពគ្រប់អញ្ចឹងអរគុណសំណាងល្អជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ